សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ឆាណែលមរីស៊ីអិលដោយតទៅជ្រះថ្លាណាស់នៅសោកសោកស្រាប់តែអ្នកនាងផល្លានាំកូនប្រុសមកដល់វត្តប្រៃមលូនៅខេត្តតាកែវបានរួចប្រាប់យ៉ាងខ្លីថាកន្លងផុតទៅថ្មីថ្មីនេះអ្នកគ្រប់គ្នាប្រកាសជាបានជ្រាបហើយនៅរឿងដបទូកក្រៅពេញបណ្ដាញសង្គម ក្រៃមកអ្នកទាំងពីរក៏ត្រូវរកគ្នាវិញដោយសារតែមានអ្នកជួយសម្រាប់សម្រួលមិនបានប៉ុន្មានផងក៏ផ្ទុះរឿងម្ដងទៀតរហូតដល់ថ្ងៃទី 7ពីសំណាក់អតីតភរិយាសំណពចិត្តការដោតដល់ធំមួយនេះបងមិនភ្លេចតែអូនសំឡាញ់ព្រោះអូនសប្រៃបងសប្រៃមហាជនមួយនគរឲ្យផ្អើលដោយសារការចាត់បំភ្លឺរបស់អូនមកលើរូបបងទោះបីរឿងមិនតាន់ដោះស្រាយចាប់គ្នាក៏ដោយក៏អ្នកនាងផល្លានៅតែឆ្លៀតពេលវេលាដ៏មានតម្លៃទាំងចាត់ជ្រះថ្លានាំយកទៀនព្រះវស្សាទៅប្រគេនព្រះសង្ឃគង់ចាំព្រះវស្សានៅវត្តប្រៃមលូដែលមានទីតាំងស្ថិតនៅក្នុងភូមិប្រៃមលូឃុំក្រពុំឈូកស្រុកកោះ